អាត្មាឧទាហរណ៍មួយមានបណ្ឌិតមួយគេមកពីប្រទេសគេឧទាហរណ៍ទេណាគេមកនិយាយដាអាត្មាថាប្រពុតអាត្មានិយមហ៎ហើយខ្លះគេថាអាត្មានឹងចាញ់បោកព្រះទៅទៀតគេថាអាត្មានិយមមិនទៅបួសចោលប្រពន្ធចោលកូនអត់គោរពតួនាទីខ្លួនឯងជាប្តីហើយអាត្មាក៏សួរថាលោកបណ្ឌិតឯងមកពីណាមកពីប្រទេសគេឧបមាថាប្រទេសបារាំងអញ្ចឹងហ៎ហើយបណ្ឌិតឯងមានប្រពន្ធមានកូននឹងមានហើយនៅឯណានៅប្រាំងកូនពីរមានប្រពន្ធហើយមានកូនតែវាកុំយកកូនមកអាត្មាថាបណ្ឌិតឯងនឹងក៏អាត្មានិយមដែរមកស្រុកខ្មែរចោលប្រពន្ធកូនអត់គិតស្ពាយកូនមកហងដាក់កូនដាក់ប្រពន្ធស្ពាយមកហើខ្ញុំកណាមកនេះមកបំពេញបេសកកម្មដើម្បីរកលុយរកកាក់តែអញ្ចឹងវាវិញតាអញ្ចឹងយកស្ពាយវាមកស្ពាយទាំងប្រពន្ធទាំងកូនមកមានពេលអីរកស៊ីធ្វើការអញ្ចឹងខ្ញុំកណាមកនេះមកដើម្បីរកលុយរកកាក់ដើម្បីបំពេញការងារបានលុយតែអញ្ចឹងកូនវិញអាដាលតាថាអើប្រពន្ធអញ្ចឹងដែរព្រះអង្គចេញទៅទៅស្វែងរកទ្រព្យសម្បត្តិគឺអរិយទ្រព្យរកផ្លូវសួរផ្លឹងលពានយកមកឲ្យកូនប្រពន្ធដូចគ្នាតាបើណែឯងជាថាព្រះនិងអាត្មានិយមណែឯងអាត្មានិយមដែរបានកើតហើយទៅពង្រៀនទៅរៀនទៅធ្វើការមិនស្គាល់ប្រពន្ធកូនឯណាទៅអានោះវាដូចគ្នាកណាអរប្រគុណណាស់ហើយគេថាមួយទៀតគេថាការនៅជាប្រពន្ធប្រវេសន្តរហ្នឹងលែងយកកូនឲ្យទៅជាទៀនយកកូនយកប្រពន្ធឲ្យទៅជាទៀនហេតុតែប្រាថ្នាខ្លួនឯងចង់បានបួសត្រាស់ជាប្រពន្ធសូម្បីតែកូនក៏យកឲ្យទៅជាទៀនដែរដូចជាគ្មានអាណិតកូនសោះហើយមិនដែរមើលប្របីដាព្រះអង្គបកស្រាយសាធុអរគុណព្រះមហាអនន្តអេលេងថ្ងៃនេះមិនត្រឹមតែក៏នៅព្រះអង្គត្រាស់ដឹងបានជាប្រពន្ធនឹងរហូតដល់នៅជាពុទ្ធិស័កព្រះស្រីវេសន្តរទៅទៀតជាការប៉ັດណាញាតិញោមមិនត្រឹមតែព្រះអនន្តទេដែលឆ្ងល់រហូតដល់អ្នកសិក្សាស្រាវជ្រាវដែលតាក់ទងទៅនឹងអសរសិលក៏ឆ្ងល់ដែរឆ្ងល់អ្នកខ្លះគេលើកមតិមួយដាក់ថាព្រះពុទ្ធនឹងកាលនៅជាព្រះស្រីវេសន្តរថាព្រះស្រីវេសន្តរនឹងអាត្មានិយមណាស់ឲ្យទៀនឲ្យទៀននឹងគឺមិនឲ្យទ្រព្យសម្បត្តិទេរហូតដល់កូនដល់ប្រពន្ធនឹងឯងឲ្យជាទៀនដល់ខ្មោចជីចកទាំងឡាយនៅខ្លាចកូននឹងគេយកទៅវាយធ្វើបាបយ៉ាងណាក៏ខ្លួនឯងខ្វះនៅព្រំវិហារធម៌មិនអាណិតមិនអសូរបើប៉ិតព្រះមហាអនន្តផលសាទៅលោកអ្នកប៉ិតបរិស័ទទាំងឡាយចំណុចត្រង់នេះបើយើងបញ្ជាក់ទៅដោយបញ្ញានឹងការស្វែងយល់យើងមិនអាចស្វែងយល់រហូតទៅដល់បញ្ញាញាណរបស់ព្រះពោធិសត្វឬបញ្ញាញាណរបស់ព្រះអរហន្តទេប៉ុន្តែយើងសិក្សាស្រាវជ្រាវទៅឃើញអំពីដំណើរនៃជីវិតរបស់ព្រះពោធិសត្វនោះព្រះអង្គកសាងនៅទានបារមីរបស់ព្រះអង្គនៅក្នុងនោះសើក្នុងការសាងនៅបង្កសារបស់ព្រះអង្គគឺព្រះអង្គតែងតែមានកន្សៃសារពេជ្រនឹងឯងចូលរួមព្រះអង្គអនុញ្ញាតឲ្យជាទៀនក៏ប៉ុន្តែគឺជាការពេញចិត្តរបស់បុត្ររបស់ព្រះអង្គក្នុងការបំពេញនូវទៀនបារមីដើម្បីទន្សំនៅមគ្គផលហើយយត់ខ្ញុំឃើញស្រាប់ហើយសូថាជាលីក្ដីក្រឹស្នាក្ដីមកជាលីនឹងឯងកូនប្រុសនឹងបានមកជាឫហលនឹងឯងដល់ត្រឹស្នាបត្រីនឹងឯងបានទៅជាអបលវណ្ណារੂចាក់ទឹកអស់ញាតិញោមឃើញហ៎នឹងអាស្រ័យដោយការបំពេញនៅកន្សៃបារមីរੂជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងយើង
យើងពិភាក្សាគ្នាញោមមកពិចារណាយើងផ្លេចគិតថាបុគ្គលដែលយើងយកមកពិចារណាហ្នឹងរួចទុកអស់ហើយរួចទុកដល់នៅនិព្វានអស់ហើយយើងយកមកពិចារណាថាព្រះអង្គអាត្មានិយមណាស់ព្រះអង្គនឹងមិនល្អទេមិនគិតសេចក្តីសុខដល់កូនចៅទេតែយើងកំពុងតែនៅរងទុករងទោសក្នុងវដ្តសង្សារនេះទៅទៅវិញបងរួចចាក់ទុកឲ្យញោមញោមគិតមើលបងក្តីព្រះរាហុលក្តីក៏បងព្រះនិព្វានអង្គបុលបណ្ណាក្តីក៏បងព្រះនិព្វានអស់នៅតែយើងអ្នកសង្ស័យនឹងទេដែលមិនទាន់ទៅដល់គេនៅវល់វល់នៅនឹងឯងនៅកំពុងតែសាងនៅជីវិតដែលយល់ថាជីវិតនឹងជាឆាកលខោនហើយហ្នឹងញោមយល់ថាជីវិតយើងជាឆាកលខោនទេឆាកលខោននៃជីវិតដែលមានអវិជ្ជានឹងឯងជាមេជាម្ចាស់លខោនដែលមានតណ្ហានឹងឯងជាម្ចាស់ឬក៏ជាអ្នកដឹកនាំឬដែលជាមានកម្មនឹងឯងជាអ្នកដឹកនាំតួចាក់ចែងតួនេះគេធ្វើអញ្ចេះតួនោះអញ្ចោះជាតិនឹងញាតិញោមខ្លះតួប្អូនកើតមកជាកូនគេកើតក្រោយកើតជាម៉ែគេស្បបែបយ៉ាងរឿងប៉ិតនឹងចឹងឲ្យញាតិញោមបានយល់ថាអ្វីដែលយើងមិនបានគិតដល់នោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងហើយដល់ប្រពំនិព្វានហើយរីឯបុត្ររបស់ព្រះអង្គក្តីក៏ដល់និព្វានហើយយើងទេតាដែលជាអ្នកកំពុងតែសង្ស័យព្រះអង្គអាត្មាយោមាព្រះអង្គចេះព្រះអង្គចុះនៅជីវិតសន្តចេះនៅពវេតន្តអញ្ចឹងតែព្រះអង្គរੂចាក់ទុកអស់នៅតែយើងទេជាទុកអស់ប៉ុន្តែចង់បញ្ជាក់ខៃសេចក្តីមកវិញថារឿងសាងសន្សំនៅបារមីធម៌ដូចជាព្រះអង្គអនុគ្រោះប្រោះប្រានដល់បុត្រព្រះអង្គអញ្ចឹងការឲ្យទានញាតិញោមត្រូវជ្រាបថាការដែលព្រះអង្គឲ្យនៅបុត្រមានចលីក្រស្នាក្តីគឺឈ្មោះថាព្រះអង្គកំពុងតែជាបាលឬកំពុងតែផ្សាំឲ្យបុត្រនឹងឯងទទួលបាននៅអវ័យដែលលំបាកក្នុងការប្រព្រឹត្តទៅក្នុងជីវិតនេះកុំឲ្យបុត្ររបស់ព្រះអង្គនឹងមានការតែស្រុកស្រួលទៅមិនយល់អំពីគុណតម្លៃដើម្បីបានសម្រេចនៅបុណ្យកុសលនឹងគ្រាន់តែលើកបញ្ជាក់ដើមហេតុខ្លះខ្លះហើយការដែលព្រះអង្គធ្វើទានហ្នឹងព្រះមហាអានន្ទគឺសំដៅដល់ការទទួលព្រមទាំងភក្តីទាំងសង្ឃខាងគឺបុត្រព្រះអង្គក៏ព្រមការទទួលយកនៅព្រាមនោះឯងជាម្ចាស់បន្តអញ្ចឹងមិនមែនព្រះអង្គអាត្មានិយមទេគឺព្រះអង្គបានធ្វើនៅទានបារមីដើម្បីសម្រេចនៅសัพพัญญពុទ្ធប្រោះដល់មនុស្សសត្វទាំងឡាយគ្រប់គ្រប់គ្នាឲ្យរួចចាក់ទុកណាព្រះអានន្ទសូមទានជ្រាបអបគុណណាស់អព្រះគុណមែនតែនប្រគិនពិន្ទុ2លានកលាស់ឲ្យទោសបារមីថែរសាភ្នំតាស្រស់យាយផ្លំភ្នំណានលាទឹកធ្លាក់ជ្រោះប៊ូស្រាថែអាសាប្រគុណម្ចាស់នឹងបួសលហូកុំឲ្យសឹកឲ្យសោះបួសរាល់រាល់ជាតិឆាប់បាននិព្វានញោមញាតពុទ្ធបរិស័ទប្រៀបដូចយើងនៅកដាលទលេកំពុងតែហែលក្នុងទឹកឯគេអ្នកគេហែលដល់ត្រើយគេដាល់ទៅដល់ណានៃឯនឹងទៅជជែកគ្នាក្នុងទលេអ្នកនោះมันល្អសោះនៅនេះគិតទៅខុសចេះខុសអញ្ចឹងប៉ុន្តែអ្នកដែលគេគិតដើម្បីជួចម្លងគ្នាគេនឹងគេឆ្លងទៅរួចអស់ហើយអាយើងនេះនៅហែលក្នុងទឹកជជែកគ្នាក្នុងទឹកទៅទៀតអានឹងវាមហោះពីអ្នកទៅអាមេរិកដំបូងណា
មានញោមម្នាក់គាត់ដំណាលថាកូនវាឈឺហើយគាត់កក់ខ្យល់ឲ្យកូនដល់ទៅរៀនគ្រូគេបណ្ឌិតមើលឃើញអាសម្លាក់កក់ខ្យល់ហ្នឹងគេសួរថាណាណាធ្វើឲ្យសម្លាក់អាម៉ែមានឯណាគេបលិះគេមកចាប់ម៉ែទៅដាក់គុកអស់2ម៉ោងធ្វើឲ្យកូនរវល់ស្នាមតាមពិតគេកក់ខ្យល់ឲ្យកូនផងអានេះឧបមាដូចថាកូនជើងហ្នឹងវាមុតមានបំបែងមួយនៅក្នុងជើងហើយបំបែងហ្នឹងនឹងធ្វើឲ្យកូនហ្នឹងវិនាសស្លាប់អញ្ចឹងឲ្យនឹងត្រូវតែវះយកបំបែងហ្នឹងចេញបើមិនវះយកចេញទេកូនហ្នឹងវាត្រូវស្លាប់ដល់តែពេលយើងវះជួយព្យាបាលអញ្ចឹងទៅស្រាប់តែមានពាក្យគេថាហេធ្វើដល់ឲ្យគេហើយមិនមកវះជើងគេមិនខ្លាចគេឈឺទេវះអញ្ចឹងគេឈឺណោវាឈឺបន្តិចបន្តួចប៉ុន្តែក្រោយទៅពីគេយកបំបែងហ្នឹងចេញគេជាយ៉ាងណាមិញការដែលព្រាត់ប្រាស់គ្នាការដែលរងទុកលំបាកបន្តិចបន្តួចហ្នឹងវាជាមធ្យោបាយផុតទុកទាំងអស់ដូចគេវះយកបំបែងចេញអញ្ចឹងអញ្ចឹងវាមិនមែនអ្នកវះហ្នឹងមិនមែនទឹកចោលថាហេតុឯងអត់មានព្រមវិហារធម៌ជាមួយកូននេះទៅវះកូនមិនដឹងកូនឈឺវាដូចថាអត់ព្រមវិហារធម៌ជាមួយកូននេះទៅកក់ខ្យល់កូនឲ្យកូនឡើងជាប់មកលេងតាមទឹកគល់ដំណងល្អអត់ទាំងអស់ហ្នឹងឯងហើយអ្នកខ្លះថាអីកូននឹងឧបមាថាកូនប្រឡាក់ទៅលាងមុខពេញតែខ្លួនអញ្ចឹងណាហើយមេកំពុងតែជែកឲ្យយកកូនទៅលាងទឹកហើយដល់តែមានគេមករុញរងណាហើយមិនយើងធ្វើម៉ែឪអត់មានព្រមវិហារធម៌ទេយកកូនមកលាងទឹកកំពុងឲ្យល្ងាចឹងដឹងកូនល្ងាណាឲ្យកូនល្ងាលំបាកអញ្ចឹងណាណែវាមិនត្រូវមកស្ដីអញ្ចឹងទេគេលាងស្អាតហើយទៅគេតែដកកណាត់ថ្មីទៅវាល្អកូនគេបាត់ទៅហើយយ៉ាងណាមិញយើងណាទៅប្រឡាក់ប្រឡោះមកគិតលាងទៅបន្ទោអីគេលាងត្រជាក់ត្រជាក់ហើយទៅគេស្ដប់កូនគេបានស្រួលហើយប្រប្រងអញ្ចឹងជួយសណ្ដោដាក់ជាទៀនដាក់ជាអីហើយទីបំផុតរីហុលនឹងបានលពៀនឯរួចអស់ហើយអញ្ចឹងណាអានឹងវាជាមធ្យោបាយមួយដើម្បីរំដោះទុកអរប្រគុណណាស់ប្រគុណម្ចាស់មានមួយទៀតគេសួរថាអញ្ចេះគេថាពុទ្ធសាសនាយកលោកភិក្ខុសំពេញកំឡោះមកបួសខាតណាបើទុកឲ្យយកទៅធ្វើការងារវិញចំណេញប៉ុណ្ណាណៃខាតណាយកមកឲ្យខាតអស់លីងមកបួសទៅអត់បានជួយធ្វើការខាតអញ្ចឹងអាត្មាឧទាហរណ៍ទៀតអាត្មាថាប្រទេសណាអត់មានសកលវិទ្យាល័យគេថាប្រទេសនេះក៏មានប្រទេសនោះក៏មានប្រទេសខ្លះសកលវិទ្យាល័យច្រើនណាអាត្មាថាកសាងសកលវិទ្យាល័យខាតណាកសាងសាលារៀនច្រើនក៏ខាតដែរតែខាតតែម៉េចហុយនិស្សិតប្រមាណមួយសាលានោះខ្លះគេថារាប់ពាន់នាក់និស្សិត4-500នាក់និស្សិត1000នាក់2000នាក់អាត្មាថាអូអានោះហៅមហាសែតខាតយកមនុស្សពេញកម្លាំងយកទៅឲ្យរៀនចាយលុយម៉ែស្រាប់ទៅទុកយកមកឲ្យធ្វើការទេអាទៅរៀននឹងចាយលុយម៉ែស្រាប់ចាយលុយគេស្រាប់ហុយវៃប៉ុណ្ណាណីអត់មកជួយធ្វើការអាឡៃទៅរៀនសាលានោះច្រើនខាតស្មានតែចឹងណាតែចឹងគេថាអីគេរៀនមកដើម្បីមានចំណេះគេធ្វើសាលាដើម្បីឲ្យកូនគេរៀនស្រុកគេរៀនប្រជាជនគេរៀនដើម្បីមានចំណេះមកជួយកសាងជាតិណាអាត្មាថានឹងហើយអ្នករៀនហើយអ្នកបួសនឹងវាដូចតែគ្នានឹងហើយអ្នកបួសនឹងគឺអ្នករៀននឹងបើអ្នកបួសនឹងខាតអ្នករៀននឹងវាខាតធ្វើសាលានឹងខាតដូចគ្នាដូចតែគ្នានឹងហើយចឹងអ្នកបួសអ្នករៀននឹងវាអត់ខាតទេគឺអ្នកត្រត្រង់ជាតិត្រង់សាសនាចេញពីអ្នករៀននឹងឯងប្រគុណម្ចាស់ខ្ញុំកណាអប្រគុណព្រះរីហុលឡាយឥឡូវពេលវេលាបន្តទៅនេះដល់ភិរៈប្រគ្រូខាងវាលោកមុងម្ដងកុំចាំយូរសឹងលោកបាត់ហើយទេមិនដឹងហើយអស់សង្ឃឹមថាឯងមើលទៅគេលែងសួរយូយូពេញព្រមដល់ឯងសោះកំពុងតែចង់ឆ្លើយឡើងញ័រមាត់ហើយដល់តែពេលយូពេញលែងចង់សួរអញ្ចឹងលែងមានអារម្មណ៍ឆ្លើយទៀតស្រួលស្រួលនឹងតឹងខ
្ញាអាត្មាទៀតទៅព្រមសួរឯងសោះញោមញាតពុទ្ធបរិស័ទឥឡូវងាករេបែរមកប្រគ្រូនាលោកមុងគង់យូរនឹងជាសុខសប្បាយយ៉ាងណាទេមកតាំងពីព្រៃវែងឮថាល្បីល្បាញណាស់ខាងព្រៃវែងហ្នឹងវៃគុំអេទេវៃគុំអេសុខកាយសប្បាយតតីទេរាល់ថ្ងៃគុណម្ចាស់សុខខ្លះទុកខ្លះសុខកន្លែងណាទុកកន្លែងណាសុខខាងខាងទុកកណ្ដាលហឹមនេះមិនគូខុសគេខុសឯងយោសុខខាងខាងទុកកណ្ដាលហើយមិនអាខាងខាងនឹងវាអដល់អាកណ្ដាលវាទុកសុំជ្រាបហឹមខាងខាងអកណ្ដាលទុកប្លែកគេម្ល៉េះដូចជាស្ដាប់មិនយល់ពាក្យអ្នកប្រាជ្ញមើលប្រភពស្តៀងមិនដែលលាយសង្ស័យអ្នកប្រាជ្ញបើមើលជំនាញមហាធម៌អន្តរាគន្ធីសុខហ្មងមើលប្រគុណម្ចាស់អខាងខាងទុកកដាលនឹងវារបៀបម៉េចសូមបច្ចេញសូសៀងស្នៀងពវាចាថ្លាទម្លាក់ជូនយាយតាមកមើលសូមនិមន្តមិនហ៊ានទទួលទេភារៈជាអ្នកប្រាជ្ញខ្លាចគេសួរមកបាក់ជើងវារត់តែខ្មាស់គេទៅទៀតនឹងបំណាច់មកពីព្រៃវែងតំងតំមោតំងតំមោចមកម្នាក់ឯងមើលថាកូនកដលបោចូលកដាស់គេកាប់មកកដៀវចំពាក់កដាងអញ្ចឹងណាឥឡូវហ្នឹងមកសរសើរអ្នកប្រាជ្ញមានទទួលឯងអខានខានទុកកដាងបាននៃធរមនុស្សសត្វទាំងអស់ដោយតែអាត្មាអញ្ចឹងដែរបាននៃតអខានខានទុកកដាងអខានដើមអនិច្ចំអខាងចង់អនត្តាដល់អកដាវាទុកទុកខាងអនិច្ចំទុកខាងអនត្តាប៉ណ្ណឹងស្ដាប់បានហើយនៅសូមនិមន្តជ្រាបអូចឹងសោះអខាងដើមអនិច្ចំហើយអខាងចង់អនត្តាអរបស់គេមែនហើយដល់អកដាទុកខាងអញ្ចឹងបានគេទុកតែកដាលេគេអខាងខាងអបើអញ្ចឹងចេញមកសិតទៅក្នុងធរហើយគង់ចាំយូរហើយពេលសំដែងផលចប់និមន្តទៅណាដែរអត់ដឹងផងហេមិនគុំដឹងហើយចង់កាលមកមកពីណាដែរក៏អត់ដឹងថាមកពីណាដែរអឺមិនដឹងទៅណាហើយក៏មិនដឹងមកពីណាស្រាប់តែមិននៅលើក្រែហ្នឹងហើយពីណាអ្នកនិមន្តលោកមកបើលោកមិនដឹងអីចឹងហ៎ហើយប៉ិតជាមិនដឹងមែនក៏អីថៃក៏មិនដឹងមិនដឹងមែនណែដឹងអាឆានឆ្នាំស្អីខុសហ្នឹងញោមមកពីណាថាមិនដឹងទៅណាក៏ថាមិនដឹងហើយដល់ទៅពេលសួរថាមិនដឹងមែនឯងលោកថាដឹងអាមិនចេះត្រឡប់ត្រឡឹងបាយបិណ្ឌជាបាយបាទតែមិនចេះហើយមានតែដាវជន់ពេលណានេះក៏មិនដឹងហ្នឹងតិចនិយាយខុសមាត់ខុសកអីជាមួយប្រគ្រូសែហុយទីក៏មិនដឹងយ៉ាងបាននិយាយសួរទៅដូចជាឆ្លើយមិនត្រូវរឿងថាមិនដឹងពិតជាមិនដឹងមែនលោកថាដឹងហើយបើចឹងពិតជាដឹងមែនណាអ
អត់ដឹងផងចោលហេះបាច់ទេតែបើយ៉ាងហ្នឹងទេហ្មងមុខសង្ស័យអ្នកប្រាជ្ញមែនដែរគេថាអ្នកប្រាជ្ញពោលពាក្យអីមួយមួយសិតតែប្រកបអត្តន័យហើយសម្ដីហ្នឹងសម្ដីអ្នកប្រាជ្ញសង្ស័យតែប្រកបសិតតែអត្តន័យទេបើយ៉ាងចង់ឲ្យប្រគុណម្ចាស់កាយមើលខ្ញុំកណាសួរថាប្រគុណម្ចាស់មកពីណាខែងប្រគុណម្ចាស់មកពីព្រៃវែងឬមួយក៏ខែងប្រគុណម្ចាស់មកពីលក់ម៉ុងណាហើយមិនក៏មិនថាទៅបើមកពីព្រៃវែងថាខ្ញុំកណាមកពីព្រៃវែងទៅមិនក៏បដិជាប្រគុណថាមិនដឹងសូមរតនាដោះស្រាយបបិទ្ធព្រះមហាណំដល់ចម្រើនណែតាមទំនៀមទម្លាប់ខ្មែរគេថាកូនពៅនឹងបានកេច្រើនជាងគេណាញោមចាំមើលតស៊ូបានប្រមាណតិចវាយបានប្រមាណយកប៉ុណ្ណឹងអាត្មាខ្ញុំកណាមកពីព្រៃវែងវាបច្ចុប្បន្ននឹងទេដែលធ្វើដំណើរពីព្រៃវែងមកកាត់ភ្នំពេញកាត់កំពង់ឆ្នាំងកាត់ពោធិ៍សាត់មកដល់ទឹកដីបាត់ដំងវាបច្ចុប្បន្នទេប៉ុន្តែមហត្តភាពមកកើតជាមនុស្សនេះវាមិនដឹងមកពីណាមកពីនរុគមិនដឹងមកពីឥណ្ឌាផងក៏មិនដឹងមកពីអាកាសវិធានគេផងក៏មិនដឹងមកពីបរិញ្ញមកពីប្រែមកពីទេវតាមិនដឹងហេតុដូច្នេះហើយបានជាខ្ញុំកណាថាមិនដឹងមកពីណាសូមនិមន្តជ្រាបអូចឹងណែមកពីពោលោកនេះហីអមែនណាលោកថាអាមកពីព្រៃវែងហ្នឹងមកមែនហ្នឹងក៏ប៉ុន្តែប្រឡប់មកកើតជាមនុស្សហ្នឹងមិនដឹងថាមកពីណាហ្នឹងជាតិមុនឥណ្ឌាឬក៏អាកាណិស្ថានណាហើយក៏មិនដឹងថាមកពីពោលុងហ្នឹងមកពីទេវតាមកពីបានមកពីព្រំលោកអត់ដឹងទេអឺល្អដែរអូយប្រគុណម្ចាស់ខ្ញុំកណាសួរថាទេសនាចប់បដាយជាប្រគុណនិមន្តទៅឯណាហេតុម៉េចក៏បដាយជាប្រគុណថាមិនដឹងដែរបើមិនដឹងដែរមាននៅសឹងនឹងឬក៏យ៉ាងម៉េចសូមរតនាបំភ្លឺសេចក្តីនេះមើលសូមនិមន្តតាសះវេជ្ជនាំងអហង្ខសត្វាព្រះមហាអនន្តចម្រើនដែលខ្ញុំកណាថាមិនដឹងថាទៅណានោះបានន័យថាស្លាប់វិភាគនេះទៅពីអត្តភាពជាមនុស្សទៅមិនដឹងថាទៅកើតឯណាទៅកន្លែងណាទៅតំបន់ណាទៅស្រុកណាទៅកើតជាខ្មោចក៏មិនដឹងទៅកើតជាព្រាយអសូរកាយក៏មិនដឹងទៅកើតជាទេវតាទៅកើតជាព្រហ្មអីក៏មិនដឹងទាំងញោមទាំងអាត្មាទាំងអស់អង្គហ្នឹងក៏មិនដឹងទៅកើតឯណាផងដែលស្លាប់ពីជាតិជាមនុស្សហ្នឹងទៅនេះមិនដឹងជាស្លាប់ទៅម្ដងណាទៅភពណាទៅខែណាក្រុមណាក៏មិនដឹងដែរហេតុដូច្នេះគឺខ្ញុំកណាបណ្ដែងថាខ្ញុំកណាមិនដឹងទៅណានោះចោះពីទេសនាសូមនិមន្តជ្រាបអូជ្រាបហើយកាលឡែនថៃហេតុតែគេជាអ្នកប្រាជ្ញមែនណាញោមកូនពៅនេះឈ្មោះកាលឡែនថៃអលោកថាទេចប់មិនដឹងទៅណាមានន័យថាពេលស្លាប់ពីនឹងទៅមិនដឹងថាទៅកើតឯណាទៅនរកក៏មិនដឹងទៅប្រែតក៏មិនដឹងទៅប្រអិនក៏មិនដឹងទៅប្រព្រំក៏មិនដឹងលោកមិនដឹងទៅកើតឯណាហើយបើមិនដឹងអញ្ចឹងចង់សួនតិចដូចគុណចង់ទៅកើតជាស្អីចុះបបាក់ដែរញោមចង់ទៅកើតជាស្អីនេះតែតើគេគេឲ្យទៅកើតនេះទៅកើតឯនោះទៅមិនបាច់ទៀងទេខ្ញុំជ្រាបអរប្រគុណណាឲ្យទៅកើតស្អីកើតនោះទៅ
បើអញ្ចឹងមិនបាច់ទៅកើតឯណាទេកើតជាមនុស្សកើតជាខ្មែរទេសនាជូនយាយតាបន្តទៀតបួសទៀតអីខ្ញុំកណាប្តីជាប្រគុណឆ្លើយបានហើយថាពេលដែលទៅវិញទៅកើតឯណាមិនដឹងអីចុះត្រង់ខ្ញុំកណាសួរថាមិនដឹងមែននោះមិនក៏ប្តីជាប្រគុណបែរជាឆ្លើយថាដឹងទៅវិញមើលអាពាក្យថាដឹងក្នុងទីហ្នឹងវារ៉ាម៉េចទៅវិញសូមបកស្រាយតែមើលសភើទេយ៉ាងមើលទៅណែមិនដឹងហើយឆ្លើយថាមិនដឹងថាខ្ញុំកណាឆ្លើយថាមិនដឹងនឹងមួយទៀតបាននៃអេមិញគួរធម្មតាខ្ញុំថាដឹងណាមិញថាដឹងខ្ញុំកណាឆ្លើយដឹងនឹងឆ្លើយថាដឹងតែខ្លាប់ជាបំផុតរត់មិនរួចពីសេចក្តីខ្លាប់មិនបាច់រត់ទៅរើរុំភ្នំរុំឈើទៅអ្នកតាទេវតាអរិយណាឲ្យជួយមកឲ្យខ្លាប់ទេវានៅតែខ្លាប់អញ្ចឹងហេតុដូច្នេះហើយបានជាខ្ញុំកណាថាដឹងតែមុខខ្លាប់ទាំងខ្ញុំកណាទាំងប្រគុណមតេម្ចាស់ទាំងញោមញាតិពុទ្ធបរិស័ទទាំងអស់រួមទាំងប្រគ្រូនៅកដាលគេផងសូមនិមន្តជ្រាបអើបើរាប់តើឯងទៅមិនក៏មកហៀប៉ះដល់កណាដែរអញ្ចឹងលោកដឹងច្បាស់ថាមុខតនឹងស្លាប់ហើយបើដឹងតែមុខក៏ស្លាប់ហើយរអាចារ្យភ្លុករមឈូសទុកឲ្យហើយឬចង់នោះលោកដឹងថាមុខតនឹងស្លាប់អានឹងបានន័យថាដឹងហ្នឹងគឺដឹងតែកិច្ចមិនផុតរត់មិនរួចពីស្លាប់ទេអាចចំណុចមួយទៀតដែលខ្ញុំកណាសួរបច្ចៈថាដឹងមែនឬមិនក៏ឆ្លើយថាអត់ដឹងទៅវិញអានឹងមិនដែរសូមបំភ្លឺណែមិនដឹងនឹងដឹងថាស្លាប់ប៉ុន្តែឆ្លើយថាមិនដឹងមិនដឹងថាស្លាប់ថ្ងៃណាមិនដឹងថាស្លាប់ម៉ោងណាដឹងថាស្លាប់ពេលវេលាណាដឹងស្លាប់ឆ្នាំណាប៉ុណ្ណឹងបាទដឹងថាស្លាប់អញ្ចឹងដែរប៉ុន្តែវាមិនដឹងថាស្លាប់ថ្ងៃណាពេលវេលាណាម៉ោងណាស្មានណាអ្នកទីប្រមាណអីឆ្នាំណាអីឆ្នាំណាខ្ញុំកណាអត់ដឹងទេហើយបាទដោយគុណចេះមេមេខ្ញុំកណាទៅគុណថ្ងៃណាជួយប្រាប់ផងសំណរឹកមានទុកឲ្យហើយសូមនិមន្តថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យបើមិនច័ន្ទអង្គារបើមិនអង្គារពុទ្ធបើមិនពុទ្ធបរោះបើមិនបរោះសក់បើមិនសក់សៅបើមិនសៅអាទិត្យតែប៉ុណ្ណឹងនឹងបើតាមខ្ញុំកណាទីມັນខ្ចីខុសហើយប្រគុណម្ចាស់បកែវោហាពាកពេចអញ្ចឹងខ្ញុំកណាលឺចាស់គេនិយាយគ្នាគេថាណែចង់រាក់ឲ្យជីករួចដល់ឲ្យចង់រិចឲ្យហាលអានឹងស្អីដែរសូមរតនាដោះស្រាយណាចង់រាក់ឲ្យជីកតែគេញោមចង់រាក់ឲ្យជីកចង់រាក់ឲ្យជីកចង់រិះហាលវថាឆ្នាំចង់ស្ងួតគេយកទៅហាលហើយអានេះគេចង់រិះវាដូចទៅនំប៉័ងវាត្រូវទឹកវារិះទៅណាយមហើយអានេះចង់រិះគេហាលចង់រះគេជីកទេចំនួនហ្នឹងប្រហែលជាតរក៏មិនដឹងយមស្អីគេចង់ចំរះគេជីកអីបើចំរះមិនក៏ជីកវិញមិនក៏ចំរះក៏ជីកវិញអាហ្នឹងវាស្អីដែរបើចំរះគេជីកនឹងដូចគុណប្រាប់មកតិចសិនគេនៅរត់ឃើញអាហ្នឹងតែប្រាប់ទៅវាចេញចម្លោយហើយបើអញ្ចឹងប្រាប់មិនបានទេ
បើឆ្លើយបានក៏ឆ្លើយមកបើឆ្លើយមិនបានទេមិនបាច់ត្មងទៅថាមិនចេះត្មងទៅសឡប់នៅទឹកទី4បើចេះឆ្លើយមកបើតែ5ទៅវាបាច់សួរធ្វើអីសុំរតនាចង់រះគេជីកបានន័យថាចង់រះនៅក្នុងសេចក្តីបើយើងចង់ចេះយើងត្រូវតែសិក្សាខ្ញុំគេដែរយើងចង់ចេះយើងត្រូវតែសិក្សាឲ្យវាដឹងគ្រប់ជ្រុងទាំងអស់អញ្ចឹងបានន័យថាបើយើងចង់ឲ្យវារះលែងឆ្ងល់លែងអីវាត្រូវតែវាតតទៅយើងត្រូវតែសិក្សាណែភាសាឥណ្ឌាណាគេថាសុខារតិចិត្តស្យគេវិជ្ជាវិជ្ជារតិចិត្តស្យគេសុខំសុខារតិណាទុតោវិជ្ជាទុតោវិជ្ជារតិណាសុខំបានន័យថាបើចង់ស្រណុកកំបាច់សាសាចង់បានវិជ្ជាត្រូវលះក្តីសុខវិជ្ជាមិនដេចមានដល់អ្នកស្រណុកមិនដេចមានក្តីសុខដល់អ្នកសាសាបានន័យថាបើយើងចង់ឲ្យរះនៅក្នុងសេចក្តីវាត្រូវតែយើងនឹងជីករឹកឫសរកុលណែចង់ដឹងថាម៉ែមានគុណចង់ដឹងថាឪមានគុណទុលរិះរើមានម៉ែមានគុណកន្លែងណាឪមានគុណកន្លែងណារិះរើមកជីកកាយមើលឲ្យដឹងថាឪមានគុណចេះម៉ែមានគុណចេះណែចង់រះទុលជីកអញ្ចឹងថាចង់រិះយកទៅហាយ៉ាងម៉េចចង់ឲ្យគេថាចង់រិះឲ្យហាពៀបបានដូចនៅក្នុងសង្គមយើងសពថ្ងៃបានន័យថានៅក្នុងពុទ្ធសាសនាចង់ឲ្យសាសនាយើងរីកចម្រើនផ្សាយទូទាំងសកលលោកយើងត្រូវតែជួយបណ្ដោះផ្នែកពុទ្ធសាសនាទាំងអស់បានន័យថាយកទៅหาគ្រប់កន្លែងទាំងអស់បណ្ដោះណានៃពុទ្ធសាសនាឬគល់នៃពុទ្ធសាសនានឹងหาឲ្យវាស្ងួតគ្រប់កន្លែងទាំងអស់បានន័យថាหาទៅធ្វើឲ្យវារីយណាបងធ្វើឲ្យវារីយធ្វើឲ្យវារីយអញ្ចឹងណាធ្វើឲ្យវារីយចាំឲ្យវារីយទៅหาទៅធំទលាអញ្ចឹងទៅលោកត្រាណាទៅយើងនឹងចេះជួយបរិស័ទទាំង4វិខោវិខោនៃបាទតោបាទសិកាហ្នឹងណាបាទតោបាទសិការួមនឹងប្រសងទាំងអស់ត្រូវជួយគ្នាផ្សព្វផ្សាយសាសនាដូចជាញោមម្ចាស់បុណ្យចឹងគាត់និមន្តប្រសងមកដើម្បីរំលឹកនឹកដល់ព្រះពុទ្ធសាសនាថែទាំវប្បធម៌ព្រះពុទ្ធវចនៈរបស់ព្រះអង្គដែលព្រះអង្គបដិសថានទុកនៅក្នុងប្រទេសយើងសពថ្ងៃនេះចឹងហើយជួយបរិយផ្សព្វផ្សាយគ្នាតំបន់នេះតំបន់នោះឲ្យវាមានព្រះធម៌ចឹងទៅហើយដូច្នេះហើយបានជាពាក្យបុរាណគេថាបើចង់រះឲ្យជីកចង់រះយហាឆ្លើយប៉ុណ្ណឹងឯងតម្លងអ្នកព្រៃវែងឆ្លងបានប៉ុណ្ណឹងតែជូនអ្នកបាត់ត្បងហើយបានអ្នកនំពេញឆានកើតក៏និមន្តឆានចុះហើយបើឆានមិនកើតទេថាអំបើថាមកទេឲ្យមកក្តាប់ទៀតទៅសូមនិមន្តថែមអត់បាច់ថែមទេឆ្ងាញ់ឲ្យផ្អែមទៀតកាលែនថែទីអាត្មាថានឌីលោកមុងឌីមែនឥឡូវចេញហេតុផលហើយចេញភាសាឥណ្ឌាមិនលឺទៅស្អីទៅសិស្យមិញទេចង់ឲ្យថាម្ដងទៀតអីហើយចេះឥណ្ឌាទៀតអញ្ចឹងបានមកដូចឥណ្ឌាមិនខុសទេប្រហែលជាអ្នកលក់មុំមែនហើយចេញហេតុផលបដាហើយអញ្ចឹងចង់រះឲ្យជីកកកោកកាយដើម្បីសិក្សាចំណេះវិជ្ជានឹងដែលវានៅកប់ជ្រៅធ្វើឲ្យវាបង្ហាញសេចក្តីមករះកំផែលវាយល់ហើយដល់តែចង់រីកឲ្យហាលគឺគេដាក់ពង្រាយហាលដូចគេហាលស្រូវមានន័យថាបើយើងចង់ឲ្យសាសនាយើងរីកយើងពង្រាយគ្នាជួយផ្សព្វផ្សាយដូចថ្ងៃហ្នឹងដាក់មេក្រូឲ្យវាផ្សព្វផ្សាយកចាយសៀងទៅឲ្យវាលឺល្បីល្បាញពេញហ្នឹងអញ្ចឹងទៅអូថតជាខ្សែអាប់ជាកសែតជានេះយកទៅផ្សព្វផ្សាយបន្តទៀតអាហ្នឹងវាដូចជាជួយពង្រាយអាយ៉ាលោរបស់គេតាចង់រះឲ្យជីកចង់រីកឲ្យហាលអ
ហើយចុះមួយទៀតខ្ញុំកណានលឺគេថាដែរវាជាតនិកនឹកឃើញទៅព្រោះពាក្យចឹងចឹងមានគេថាច្រើនហើយអាត្មាវាមិនសូវប៉ិនវោហាចង់ឲ្យជួបអ្នកប្រាជ្ញហើយដល់មកជួបអ្នកប្រាជ្ញមុខដូចមហាថ្មអន្តរាគន្ធីនឹងទៅចេះចង់សួរព្រះគុណជាអង្គម្ចាស់កាលែនថែគេថាបើសិនជាចង់ឲ្យវែងគេកាត់ដល់តែចង់ឲ្យខ្លីប៉ិនវោហាចង់ឲ្យជួបអ្នកប្រាជ្ញហើយដល់មកជួបអ្នកប្រាជ្ញមុខដូចមហាថ្មអន្តរាគន្ធីនឹងទៅចេះចង់សួរព្រះគុណជាអង្គម្ចាស់កាលែនថែគេថាបើសិនជាចង់ឲ្យវែងគេកាត់ដល់តែចង់ឲ្យខ្លីគេតហើយអានឹងស្អីដែរគូប្រជាអាសង្ឃទីនិចអញ្ចឹងខ្ញុំកណាបើចង់ឲ្យវែងគេតវិញហើយបើចង់ឲ្យខ្លីកាត់ប៉ុន្តែនេះគេថាបើចង់ឲ្យវែងគេកាត់ដល់តែចង់ឲ្យខ្លីគេតដល់តែវាប្រជាអញ្ចឹងខ្ញុំកណាក៏មិនចេះដែរសូមរតនាកាលានថែតួជាអ្នកប្រាជ្ញបកស្រាយបានពាក្យពីណាមកទេញោមចង់វែងគេកាត់ហើយបើចង់វែងចាំបាច់កាត់ធ្វើអីមកទុកទាំងវែងទាំងមកទៅអើហើយចង់ផ្លៃអើចង់វែងឲ្យកាត់ចង់ផ្លៃឲ្យតហើយបើចង់ផ្លៃតាដាទៅតវាធ្វើអីមកទុកវាដល់ផ្លៃអញ្ចឹងទៅចាំបាច់តទៅអីពិបាកដែរញោមអានេះគេអ្នកថាដែរណាញោមគេអ្នកថាដែរវាពិបាកណាពាក្យគេថាហ្នឹងវាមិនមែនព្រះអ្នកថាហ្នឹងយ៉ាក់ហ្មងម៉ែប៉ុន្តែបើយើងសង្កេតមើលថាចង់វែងគេកាត់បាននៃថាយើងទាំងអស់គ្នានេះចង់ឲ្យបានអាយុវែងត្រូវលះកាត់លះកាត់ស្អីខ្លះទៅញោមអើយចង់ឲ្យបានអាយុវែងលះកាត់អីដើម្បីឲ្យអាយុវែងនោះបើយើងថានៅក្នុងកិច្ចការចម្រើនប្រជជនដើម្បីឲ្យអាយុវែងនោះយើងត្រូវប្រកបដោយធម៌ប្រាំមកធ្វើខ្លួនឲ្យសប្បាយរីករាយខ្ញុំឲ្យកើតទុកពេកណាខ្ញុំឲ្យមុខកញ្ញើមុខរីកចេកទុំពេកណាហ្នឹងគេឲ្យសុបាយរីករាយពេកអញ្ចឹងកាត់អាសេចក្តីទុកនឹងឲ្យវាបាត់ស្លាប់ទៅគេថាឈើបៀមទឹកវាឆាប់ពុកឯមនុស្សបៀមទុកឆាប់ស្លាប់ដល់តែអញ្ចឹងហើយយើងត្រូវសុបាយរីករាយគេឲ្យណាមួយថ្ងៃហ្នឹងគេថាបើចង់អាយុវែងមួយថ្ងៃហ្នឹងគេឲ្យសោតជាបាន50ស្ញាញ់ម្នាក់ណាញោមបានមកស្ញាញ់ម្នាក់ហើយណែអញ្ចឹងដើម្បីអាយុវែងគឺអញ្ចឹងអប៉ុន្តែយើងត្រូវកាត់មួយទៀតកុំឲ្យថាឮគេថាអឺអាយុវែងធ្វើខ្លួនឲ្យសុបាយត្រូវតាសុបាយឲ្យរហូតទៅមកសុបាយឲ្យវាទល់តស្លាប់ទៅមកទៅណែកុំអញ្ចឹងគេថាឲ្យដឹងប្រមាណកាត់អាការសុបាយហ្នឹងឲ្យដឹងប្រមាណកុំឲ្យទៅលូកលាន់ជាមួយយើងចាស់ទុំហើយសុបាយយើងសុបាយធေါ်សុបាយអាកុំទៅសបាយអកត្រះអកត្រឿនដូចក្មេងក្មេងសពថ្ងៃណាវាមិនកើតប៉ុណ្ណាឲ្យដឹងព្រំដែនក្នុងការសបាយកុំឲ្យចិត្តថាសបាយទៅព្រោះអបត់គេថ្ងៃហ្នឹងអបត់ស្អីកម្មណាំស្តាយស្អីគេនោះអានឹងយោមញោមចាចាដាក់ទៅ2 3បត់ធ្លាក់ដំដានហើយអានឹងគឺត្រូវកាត់អញ្ចឹងដែរអប៉ុណ្ណាកាត់អញ្ចឹងទៅអទី3នោះគេហៅថាចេះប្រយ័ត្នប្រយែងចំណៃញោមទៅកាត់អប្យ័តប្រយ័យចំណៃអូខ្ញុំចេះតែវាក់លិចខ្ញុំចេះតែវាក់កើតគេលោអាមហោមហេតនឹងវាប៉ះពវៀនប៉ះកាពះទៅវាធ្វើឲ្យយើងនឹងរឺពវៀនរឺប៉ះកាពះអីទៅវានាំឲ្យយើងអាយុខ្លីខ្ញុំគេដែរវានាំឲ្យយើងអាយុខ្លីទៅត្រូវកាត់អានឹងមួយទៀតការបរិភពនឹងកុំឲ្យវាជ្រុលពេកឯមួយទៀតគេហៅថាការអាចារ្យឲ្យស្គាល់ការត្រូវកាត់អាការដើរលេងយុបលុបម៉ោងដេកម៉ោងពូនមានយកប្រលប់អីវាអាពោះក្អែបអីវាចេញមកវាយីយីយើងទៅវានាំមកយើងឲ្យយកខ្លៃវាត្រូវកាត់អាដាលលេងយកប្រលប់នឹងផង
អាមួយទៀតគេឲ្យយើងប្រព្រឹត្តធម៌ចាស់ចាស់ឲ្យយល់មានតែធម៌មានតែអាទេប្រយ័ត្នដោយព្រះមហាអនន្តថាទៅដោះស្លាជាមួយយមរាជកើតណាយមរាជតែយាយបានធ្វើបំទេក៏អត់បានធ្វើផងតែចាំឡើងប្រាំងចាំធ្វើឥឡូវនឹងវាស្លាប់មុនឡើងប្រាំងទៀតអញ្ចឹងណាអើហើយតាមកពីណាមកពីទួតាឯងអញ្ចឹងណាទួតាឯងតាឯងបានធ្វើបំដែរតើអត់បានធ្វើទេតែចាំការកូនហើយចាំធ្វើឥឡូវនឹងវាស្លាប់មុនការកូនទៀតណែខ្ញុំគិតដែរអានឹងហើយយើងត្រូវកាត់ឯងចឹងអាចកាត់ពិសេសបំផុតកាត់ពីអាលោភៈអាទោសៈអាមោហៈនឹងឲ្យវាចេញពីខន្ធសន្តានរបស់យើងធ្វើប៉ុណ្ណឹងអាយុវែងឯងខ្ញុំអញ្ចឹងណាយើងកាត់តែអាលោភៈអាទោសៈអាមោហៈនឹងចេញទៅអានឹងបានវែងហើយហើយចង់បើចង់ខ្លីឲ្យតយ៉ាងម៉េចញោមចង់ខ្លីឲ្យតបានន័យថាចង់ឲ្យសេចក្តីយើងនឹងនៅក្នុងលោកពិភពលោកយើងនឹងមនុស្សម្នាទាំងអស់ចង់ឲ្យមនុស្សម្នាទាំងអស់នឹងវាខ្លីនៅក្នុងសេចក្តីដែលយើងមិនយល់យើងត្រូវតទៀតញោមតម៉េចបន្តរិះរើមធ្យោបាយយ៉ាងម៉េចដើម្បីថាឲ្យសេចក្តីឬក៏ថាឲ្យកិច្ចការងារយើងរស់នៅក្នុងបច្ចុប្បន្នដែលប្រព្រឹត្តទៅក្នុងវត្តដាក់ដែលវិលត្រឡប់វិលត្រឡប់នឹងធ្វើមិនឲ្យវាខ្លីលែងឲ្យវាមកកើតវិលត្រឡប់វិលត្រឡប់នៅរូបប្រែតសុរកាយបាយ4នឹងទៀតអត្តកាជាមនុស្សអត្តកាទេវតានៅតែទេវតានឹងអានឹងគេបន្តធ្វើបន់បន្តធ្វើទៀតធ្វើសារទៀតរកសាររកទៀតជាស្ពានជាយានជំនិះរបស់យើងសម្រាប់ជិះទៅរកអស់រកត្រោយពូលគឺព្រះនិព្វានហេតុដូច្នេះហើយបានជាពាក្យគេថាអញ្ចឹងឆ្លើយបានប៉ុណ្ណឹងលើសពីនឹងអស់ក្បាច់ហើយសូមនិមន្តអស់ក្បាច់ចាបើអស់ក្បាច់ទេបានឲ្យចេញទៀតហើយចឹងល្អណាស់ណាញោមចង់ឲ្យបានម៉េចចង់ឲ្យបានវែងកាត់ចង់ឲ្យបានអាយុវែងកាត់បថយអាការដើរលេងយប់អាការសែកគប់នៅគ្រឿងពុលគ្រឿងបាបផ្សេងផ្សេងទៅអានឹងអាយុវែងហើយហើយដល់ឲ្យចង់ឲ្យខ្លីតទៅម្យ៉ាងទៀតយើងអាចថាវាលវត្តសង្សារមហាធំធេងណាបើយើងចង់ឲ្យវាខ្លីបន្តិចមកយើងខំធ្វើបន្តតរទៀតទៅអានោះវាឆាប់ខ្លីឆាប់ផុតទុកបើចេះល្អដែរហើយប្រគុណម្ចាស់បកស្រាយអញ្ចឹងគេថាប្រគុណម្ចាស់ប៉ាកែជាអ្នកប្រាជ្ញណាប៉ុន្តែវាមានពាក្យមួយទៀតគេថាអ្នកប្រាជ្ញធ្លាក់អណ្ដើកអ្នកខ្លៅឡើងឋានសួគ៌អញ្ចឹងអាមិនដែរបើប្រគុណម្ចាស់ជាអ្នកប្រាជ្ញអញ្ចឹងមានប្រគុណម្ចាស់ដំទីញចូលអណ្ដើកទេដឹងមើលបកស្រាយមើលសុំនិមន្តអត់បាទអាត្មានឹងមកពីព្រៃវែកហ្នឹងកាត់ហ្មងខ្ញុំថាកូនពៅកូនពៅសត្វតែពាក្យចម្លែកចម្លែកផ្លែកអើញោមអើយអ្នកប្រាជ្ញចោះរំដៅអ្នកល្ងងខ្លៅឡើងឋានសួគ៌ហីមិនក៏អ្នកប្រាជ្ញទៅចោះរំដៅវិញញោមហើយអ្នកប្រាជ្ញរូបណាទៅចោះរំដៅនឹងដូចគុណប្រាប់ហ្នឹងតិចមកសំណុករឹបឧបមាទេមែនតែនេះតាថាឧបមាថាអ្នកប្រាជ្ញរូបស្តៀងអញ្ចឹងចោះមានគុណនឹងសំឆ្លើយមកអាត្មាបដែលអ្នកប្រាជ្ញចោះរំដៅអ្នកល្ងងខ្លៅឡើងឋានសួគ៌អយល់អ្នកប្រាជ្ញចោះរំដៅបានន័យថារំដៅនឹងកលាយជ្រៅជ្រៅមិនចឹងទេយងអារំដៅនឹងកលាយជ្រៅបានន័យថាអ្នកប្រាជ្ញចោះទៅក្នុងរំដៅទៅកកទៅកកាយណែខ្ញុំឃើញដែរទៅជីកណែទៅជីកទៅកកាយនឹងនៅក្នុងរំដៅនឹងយកមកឲ្យអ្នកល្ងងដើម្បីឲ្យអ្នកល្ងងសឹកសាឡើងទៅឋានសួគ៌
ជាដែកដោយជាពពុទ្ធបរមគ្រូនៃយើងព្រះអង្គធ្វើទុក្ខរៈកិរិយាអស់6ព្រះវស្សាវាលំបាកវាតឹងវារឹកបកលណាមួយធ្វើស្មើនឹងព្រះអង្គមិនមានបានន័យថាចោះនៅក្នុងសេចក្តីទុក្ខយ៉ាងខ្លាំងបំផុតបានជាព្រះអង្គចោះនៅក្នុងសេចក្តីទុក្ខហើយព្រះអង្គរឹកឃើញអាសេចក្តីទុក្ខនឹងវាអញ្ចេះអាសេចក្តីទុក្ខនឹងវាអញ្ចោះឃើញនៅអរិយសច្ច4នឹងវាអញ្ចេះទុក្ខសច្ចមុទយៈសច្ចនិរោធសច្ចមគ្គសច្ចនឹងវាអញ្ចេះបានន័យថាព្រះអង្គចោះទៅក្នុងអរិយដៅនឹងហើយក៏ប៉តតាយមកហើយព្រះអង្គឃើញនៅធម៌ដល់ប្រសាទរបស់ព្រះអង្គហើយបានព្រះអង្គសម្ដែងធម៌ប្រាប់ពុទ្ធបរិស័ទទាំងអស់បានពុទ្ធបរិស័ទទាំងអស់ស្ដាប់យល់ទៅអូធ្វើអញ្ចេះទៅបានបងដឹងគុណម៉ែដឹងគុណឪទៅទេវតាថែរក្សាសពបានចម្រើនអញ្ចឹងទៅចេះគោរពចាស់ចេះគោរពទុំទៅបានសពបានចម្រើនហើយប្រព្រឹត្តទៅតាមតួនាទីរបស់ខ្លួនប្រព្រឹត្តទៅតាមតួនាទីនិងកាតព្វកិច្ចរបស់ខ្លួនគេថាអ្នកណាធ្វើជាម្ដាយឪពុកគេយើងត្រូវមានធម៌ប៉ុណ្ណេះអ្នកណាធ្វើជាកូនប្រុសកូនស្រីគេយើងត្រូវមានធម៌ប៉ុណ្ណេះអ្នកណាធ្វើជាគ្រូគេយើងត្រូវមានធម៌ប៉ុណ្ណេះអ្នកណាធ្វើជាកូនសិស្សគេយើងត្រូវមានធម៌ប៉ុណ្ណេះអ្នកណាធ្វើជាមេគេត្រូវមានធម៌ប៉ុណ្ណេះអ្នកណាធ្វើជាទាសករគេកម្មករគេត្រូវមានធម៌ប៉ុណ្ណេះកាលណាបើយើងជ្រើបនៅក្រោមដំបូលមានឫសតួនាទីរបស់ព្រះអង្គដែលដាក់ឲ្យយើងគ្រប់គ្នានឹងព្រះបាទដូចជានៅជ្រើបក្រោមដើមពោធិ៍ទាំងអស់គ្នានឹងស្ងាត់ជ្រៀតត្រជាក់លហឹមអញ្ចឹងអញ្ចឹងហើយញោមញាតពុទ្ធបរិស័ទទាំងឡាយអ្នកប្រាជ្ញលោកទៅកកកកាយចាក់ស្ដែងដូចជាប្រពុតលោកទៅកកកកាយរកធននឹងអាមកដើម្បីនឹងចំដែងវធប្រាប់ដល់ពុទ្ធបរិស័ទទាំងអស់ឲ្យបានដឹងឲ្យបានយល់អំពីសេចក្តីទុក្ខសេចក្តីលំបាកសេចក្តីសោកសេចក្តីស្ងប់សេចក្តីស្រួលយ៉ាងណាដើម្បីឲ្យយើងទាំងអស់គ្នានឹងបានរួចផុតទុក្ខទាំងអស់ឡើងទៅកាន់បរមសុខពូគឺឋានសួគ៌ឯណោះដែលទៅកាន់ឋានសួគ៌ទៅឋានទេវតានោះបានដូច្នេះហើយបានជាលោកអ្នកប្រាជ្ញលោកថាអ្នកប្រាជ្ញចោះរំដៅអ្នកល្ងងខ្លៅឡើងឋានសួគ៌ឆ្លើយបានប៉ុណ្ណឹងលើសពីហ្នឹងខ្ញុំកណាអត់មានអីឆ្លើយទៀតទេសូមនិមន្តជ្រាបអបគុណណាស់គិតទៅឆ្លាតរបស់លោកមែនអាត្មាដល់តែឃើញលោកឆ្លើយប៉ែប៉ែហើយចឹងទៅចេះតែចង់ស្ដាប់ហើយចេះតែចង់សួរមានសំណួរច្រើនណាស់វាចាប់អារម្មណ៍ពាក្យលោកប្រើផ្លែកផ្លែកទៀតមិញនោះលោកថាមុខមិនរីកចេកមិនទុំអាត្មាចេះអង្គុយគិតមុខមិនរីកចេកមិនទុំពាក្យអ្នកប្រិយវិញគេថាចឹងណាមហូបមហាយយើងធ្លាប់មហូបអាហារគេមហូបមហាយហើយឥឡូវលោកថាអ្នកប្រាជ្ញធ្លាក់អណ្ដៅខំរិះរោគស្រាវជ្រាវយកមកកាយមកជួយដល់អ្នកល្ងងអាត្មាធ្លាប់ឮគេបកស្រាយខ្លះគេថារណ្ដៅបដិសម្ភិទាអ្នកប្រាជ្ញនឹងឯងចូលរណ្ដៅបដិសម្ភិទាគឺមានចំណេះដឹងធ្លាក់ចុះគ្រប់បែបយ៉ាងហើយអ្នកខ្លៅឡើងឋានសួគ៌នឹងអ្នកខ្លៅត្រូវសួគ៌អ្នកប្រាជ្ញខ្លះគេបកស្រាយចេះប៉ុន្តែមានក្នុងអាយ័យគេបកស្រាយតាមបែបរបៀបដូចគេចំអកគេចំអកអ្នកប្រាជ្ញចឹងណាគេចំអកថាអ្នកខ្លះចេះអូយចេះមាត់ប្រាជ្ញគ្រប់ប្រាជ្ញគ្រប់ប៉ុន្តែប្រព្រឹត្តអំពើអាក្រក់អានឹងគេដៀមតាមឲ្យណាគេថាចេះហាចេះហាធោះអាយចេះហាប៉ុន្តែធ្វើអំពើអាក្រក់វាគង់តែធ្លាក់អណ្ដៅទេហើយដល់តែគ្នាអ្នកល្ងងណាគ្នាខ្លាចបាបមែនទេគេភ័យប្រាប់ថាមិនថាម៉េចជាជឿតាមទៅគេខំធ្វើអំពើល្អទីបំផុតអ្នកដែលល្ងងនេះឡើងឋានសួគ៌អ្នកប្រាជ្ញហ្នឹងចេះជ្រើនពេកគេយូរធ្វើអំពើអាក្រក់បោកលិចកាត់លិចកាត់ឧបមាដូចគេផ្ញើលុយទៅចូលបំខ្ជិលចូលអីចូលខាងបង្ហើយទៅហ្មងទៅឧបមាអញ្ចឹងកេងចុះកេងឡើងអញ្ចឹងទៅវាទៅជាបាបបានជាក្នុងអាយ័យគេនិយាយណាអារឿងក្រៅ3-10បន្តិចចុះគេនិយាយពីអ្នកប្រមឹក4អ្នកផ្សែងកតិនផឹកគេធ្វើដំណើរទៅឋានសួគ៌
អាចារ្យអាចារ្យអ្នកប្រាជ្ញអ្នកប្រាជ្ញគេទៅតាមសួរឲ្យលវិមអញ្ចឹងគេបញ្ញត្តិហើយអ្នកប្រមឹក4អ្នកហ្នឹងផឹកស្រាអូទីនួទៅតាមសួរគេដែរខ្លាចអត់ស្រាផឹកសែងស្រាមកកតិនផឹកតាមផ្លឹងទៅរមងអ្នកប្រាជ្ញគេដើរលឿនណាស់ទៅជួបស្រីមានផ្ទៃពោះគ្នាអត់មានណាជួយហៅឲ្យជួយខ្ញុំផងជួយខ្ញុំផងខ្ញុំឈឺពោះអ្នកប្រាជ្ញនឹកថាតើអញនៅជួយគេទៅតាមសួរចោលអញ្ចឹងមិនបាច់ជួយទេបញ្ញាំទៅតាមសួរក៏ទៅជាពាក់វាបិណ្ណនេះទៅទៅដល់ចឹងទៅអ្នកប្រមឹក4អ្នកសែងកតិនដើរមកតាមក្រោយជួបស្រីកំពុងមកគ្នាឈឺអត់មានណាជួយស្រីថាជួយខ្ញុំផងអ្នកប្រមឹកថាប្រពន្ធគេប្រពន្ធយើងប្រពន្ធឯងប្រពន្ធអញមកគ្នាឈឺដូចតែគ្នានឹងមិនបានទៅតាមសួរហើយទៅឲ្យតែបានជួយគ្នាដាក់អកតិនស្រាចុះមកជួយគ្នាផងហ្នឹងដល់តែជួយគ្នាចឹងទៅប្រកបដោយធម៌មេត្តាទីបំផុតអ្នក4អ្នកនេះបានឡើងតាមសួរឯអ្នកប្រាជ្ញទៅមុនមុននោះគ្មានធម៌មេត្តាអត់បានតាមសួរឯអានេះគេលេងចេះដែរខ្ញុំកណាដឹងប៉ុណ្ណឹងប៉ុន្តែមុននឹងចប់មានអនុស្សាវរីយ៍សំណួរមកសំណួរពីរទៀតប្រគុណម្ចាស់ឋាននរុប្រែតមានមែនឯអត់សូមនិមន្តឆ្លើយមានមែនសូមជ្រាបល្អណាស់ធ្លាប់ទៅមើលហើយបានដឹងបើនរុប្រែតមានមែនខ្ញុំកណាថាតាមរឿងរ៉ាវរបស់ប្របាទបាយាសិហើយនឹងកុមារកាសបៈបើសិនជានរុមានមែនពួកម៉ាក់ខ្ញុំកណាមកក្រំគេធ្វើតែអំពើបាបដល់ផឹកស៊ីកប់ចិត្តធ្វើអំពើបាបច្រើនណាស់ហើយកណាមកបួសប្រាប់ថាណែអាមិត្តសំឡាញ់តែឯងធ្វើអំពើបាបនឹងដល់កឲ្យទីទៀតធ្លាក់នរុហើយគូមិនដឹងថានរុមានមែនអត់ទេបើឯងបានទៅនរុមែនមកប្រាប់ខ្ញុំផងវ៉ៃមកប្រាប់គ្នាផងណាហើយនោះគេថាអាសំឡាញ់កំភៃតែខ្ញុំទៅនរុខ្ញុំមកប្រាប់ណែឯងហើយដឹងថានរុនឹងមករៀងវិញចេះវាមានមែនហើយបើខ្ញុំបានមកចាំខ្ញុំផ្ញើសវត្តមកចាំខ្ញុំផ្ដាំគេមកហើយឥឡូវពួកនឹងស្លាប់អស់ហើយលីងតាំងពីថ្ងៃស្លាប់ទៅមកទល់ថ្ងៃហ្នឹងអាប្រាប់ក៏មិនឃើញមកប្រាប់អាផ្ញើសវត្តក៏មិនឃើញផ្ញើមកអាផ្ដាំគេក៏មិនឃើញអាអ៊ីមែលក៏មិនឃើញផ្ញើអាទូរស័ព្ទក៏មិនឃើញពីតេមកដែរហើយអត់ខ្ញុំកណាជឿថានរុមានណាម៉េចមើកាឡានថែសូមរដ្ឋនីបំភ្លឺមកឲ្យនងអត់សេវាខ្ញុំដល់អត់ទៀតប្រើអ៊ីនធឺណិតកើតណាប្រើទូរស័ព្ទកើតហើយក៏គេមិនដាក់បិទឲ្យទៅសេផងខ្ញុំដល់បាទគេមិនអាចផ្ញើសបត់មកនេះខ្ញុំកណាក៏មិនដឹងដែរមិនដឹងដោយតែគ្នាហ្នឹងព្រោះមិនធ្លាប់ទៅផងណាមិនធ្លាប់ទៅផងហើយតែគុណម្ចាស់ហ្នឹងប្រកែកភ្លេចភ្លីទូនហ្នឹងតែធ្លាប់ពីដើមឯណាគេឆ្លត់ធ្វើកលាតាធ្វើអីណាហើយពួនអ្នកពួនអ្នកនៅខាងយមរាជយមបាលហ្នឹងពួកនឹងប្រកាយភ្លេចភ្លីសួរណាភ្លេចភ្លីសួរគេអ៊ុយចេះចុះហើយធ្វើអំពើបាបអីអំពើបន់អីប្រកាយទួរពួននឹងបែរជាទៅមកក្នុងក្រុមដឹងអានោះណាទៅមកពីនំហ្នឹងបានជាប្រកាយភ្លេចភ្លីសួរឋាននរុមានមែនប៉ុន្តែឋាននរុនេះកលែងតែសោទុក្ខវេទនាអត់មានពេលផ្ញើអ៊ីមែលទៅសេរបស់ទូរស័ព្ទទូរសារមកទេអត់មានអេកូមអាយកូមឯមកជាមួយទេអត់មានទេព្រោះកលែងនរុកលែងរឹងទុក្ខកលែងវេទនាកលែងទទួលសាយសោនៅកម្មអាក្រក់ដែលខ្លួនបានធ្វើតាំងតពីការនៅរស់រៀនមានជីវិតហើយដូច្នេះហើយបានជាមិត្តភក្តិប្រពន្ធម្ចាស់មិនបានទូរស័ព្ទមកមិនបានអ៊ីមែលមកហើយក៏មិនបានលេខ Facebook ជាមួយប្រពន្ធម្ចាស់ដែរសូមនិមន្តជ្រាបអរគុណណាស់ឆ្លាតរបស់គេមែន
អញ្ចឹងបានជាមិត្តភក្តិនឹងមិនដែលខលមិនដែលមកប្រាប់ពីព្រោះកន្លែងនឹងវាអត់មានពេលមានវេលាមកប្រាប់បានទេជាកន្លែងរងទុកតែធ្លាក់ទៅកន្លែងនឹងរងទុកហើយឧបមាគេថារូងភ្នំមួយមានខ្លា2-3ហើយតែនរណាចូលទៅខ្លាវាស៊ីហើយអញមានអ្នក2នាក់នោះគេភ្នាល់គ្នាឥឡូវអញមិនជឿថាខ្លាស៊ីទេបើអញ្ចឹងអញចូលទៅមើលបើមិនជិមានខ្លាស៊ីមែនចាំអញចេញមកប្រាប់ឯងនឹងចាំហ្នឹងណាដល់អានឹងចូលទៅបាត់សូន្យហើយវាអត់ជឿថាមើលវាមានខ្លាណាបើមានខ្លាវាមកប្រាប់ហើយវាចូលទៅបាត់តាមពិតបើខ្លាស៊ីបាត់ហើយបាត់ឯងមកប្រាប់អរិយដូចគ្នានរោចនឹងចាត់ដែរហើយបើមាននរោចមែនមកប្រាប់មកប្រាប់ឯងបើមាននរោចមែនរងຕົកនៅក្នុងឆេះនៅក្នុងអត់បានមកប្រាប់ទេល្អល្អប្រគិនពិន្ទុ2លានកន្លះប្រាថ្នាឲ្យមិនបាច់ឲ្យបួសរហូតទេបួសតែម្ដងនឹងបានតែប៉ុន្តែកុំសឹកឲ្យសោះនៅក្នុងជីវិតឋានសួគ៌មានមែនទេអត់សូមនិមន្តឆ្លើយឋានសួគ៌មានមែនសូមនិមន្តជ្រាបល្អណាស់ឋានសួគ៌មានមែនថាពួកម៉ាក់ខ្ញុំកណាមមិញមិនបានមកប្រាប់ព្រោះកន្លែងនោះកន្លែងរងទុកលំបាកវេទនាឥឡូវពួកម៉ាក់កណាមមកក្រុមគេធ្វើបន់គេរសាសិលគេធ្វើទៀតណាខ្ញុំកណាថាណែអានាងធ្វើបន់ដោយអានាងឯងអនាគតទៅទៅឋានសួគ៌ហើយបើឋានសួគ៌មែនមកប្រាប់គ្នាផងណាផ្ញើសពតក៏បានផ្ដាំគេក៏បានមកប្រាប់ផ្ទាល់ក៏បានអីនោះថាកំភៃសម្លាញ់តែខ្ញុំទៅឋានសួគ៌ខ្ញុំមកប្រាប់ហ្នឹងខ្ញុំផ្ដាំគេក៏បានខ្ញុំផ្ញើសពតចាំខ្ញុំហោះមកប្រាប់បើទៅកើតឋានទេវតាចេះហោះហោះមកប្រាប់ទៀតសម្លាញ់ឯងកំភៃហើយឥឡូវគេស្លាប់បាត់អស់លីងតាំងពីថ្ងៃស្លាប់មកទល់ថ្ងៃហ្នឹងតែមួយម៉ាត់គ្មានផងប៉ោះសបុតប្រៃសនីអត់មានឈ្មោះនឹងផ្ញើមកទេអ៊ីមែលក៏គ្មានបណ្ដាំក៏គ្មានតំណែងក៏គ្មានទូរស័ព្ទក៏មិនដែលខលមកមើលបើឋានសួគ៌មានមែនមិនក៏ពួកម៉ាក់ខ្ញុំកណាដែលថាទៅកើតឋានសួគ៌មិនឃើញមកប្រាប់សូមបំភ្លឺមើលបងខ្ញុំហើយក៏វេទនាម៉ែពួកម៉ាក់ស្លាប់ផងទៅកើតឋានសួគ៌ផងតើតើពុំតែខ្លួនទាំងអស់ហើយក៏វេទនាវេទនាម្ល៉េះមានដំណាគេប្រាប់គេអីតោះណែអារឿងមិត្តភក្តិបានពោះបានអីហ្នឹងអាត្មាហ្នឹងវាមានរឿងមួយហ៎មានរឿងមួយទេណាវាលើតាមគេនិយាយមកដែរទេគេថាមានមិត្តភក្តិនោះ4នាក់អូយសត្វតពួកអ្នកដែលចាស់ចាស់នៅភូមិដាក់ប្រដាសាអស់ថ្ងៃបើងាប់ចោលស្រុកចោលអីទេអាមិនដឹងជានៅរស់រៀនមានជីវិតអីគេទេមួយថ្ងៃគេជិះរត់ថ្ងៃចឹងហ៎អាតែបើគេជិះពេកទៅថ្ងៃមួយគេនាំគ្នាទៅវាយវងមកវងនៅក្នុងវត្តណាទៅវាយវងមកវងនៅក្នុងវត្តអញ្ចឹងទៅហើយដល់គេចូលទៅដល់វត្តគេឃើញលោកតែនៅងើបពីសាំងឆាំងដល់ឆាំងហើយសឹងងើបពីសាំងទៅឆាំងទៀតដល់ឆាំងហើយសឹងទៀតលោកធ្វើលោកដូចស្រួលដែរវិញរកទៅបួសលោកគេហ៎តែគេទៅបួសមិនវិញយើងមានណាគេដាក់បាយឲ្យទៅបើបួសអាទៅបួសស្រុកគេឆ្ងាយហ៎ដើរទីណាត់ទីណែទីណាត់ទីណែទាំង4អ្នកនឹងទៅលឹកលឹកលឹកទៅដល់កដាព្រៃវិច័យដល់មានវត្តមួយអត់មានលោកសោះបណ្ដាមានតែស្បងឯងជប៉ុននាំគ្នាកោតសោះម្ដងម្នាក់យកស្បងជប៉ុនមកតន្តោមកតន្តោទៅ
វាចែកដំអីញោមញាតិពុទ្ធបរិស័ទដើរពេញនៅក្នុងព្រៃបដោះហើយដើរពេញនៅក្នុងព្រៃដល់ឡើងពេញនៅក្នុងព្រៃអញ្ចឹងទៅនឹងមានអាចារ្យភ្លុកមួយនោះគេស្លាប់ទៅមុនលោកគេបដាទៅមុនលោកចំរោគ4ហ្នឹងលោកខ្លែងខ្លាយណាចំរោគ4ហ្នឹងឯគុណអើយនិមន្តឯគុណទៅសូត្រមុនបំគេមរោគល្ងាចអាត្មាព្រះចិត្តធម៌ផងទៅបាំងស្គាល់បានណាវាមិនដឹងអាបាំងស្គាល់នោះអាមិនជឿនោះមកដល់ដល់តោះតោះទៅសូត្រធម៌ឯងទៅតែឯគុណល្ងាចខ្ញុំបណាមកយកនិយាយពីអាអញ្ចឹងក៏បានដែររឿងហ្នឹងមានពីរចាំអាត្មានិទានខ្លីខ្លីចែកជូនត្រាប់តែអញ្ចឹងទៅភ័យអើយភ័យភ័យអើយភ័យមិនដឹងជាយ៉ាងម៉េចនាំគ្នាដើរទៅជន់ព្រៃឬប្រោប្រោអត់ដល់ថាអញបានខោប្រោមួយអើយប្រោប្រោឯណោះទៅទៀតលើស្នោអាក្រំក្រំប្រោប្រោក្រេងក្រេងតបាំងក្រេងក្រេងឯណោះថាអញបានខោក្រេងមួយហើយប្រោប្រោក្រេងក្រេងក្រំក្រំណាឃើញណាព្រោះព្រោះប្រោប្រោក្រេងក្រេងក្រំក្រំអត់មួយម្នាក់និយាយកាន់តែចុះប៉ុណ្ណាអាមួយធွာប្រោអាមួយធွာព្រោះអាមួយធွာក្រេងអាមួយធွာក្រំណែបានធွာ4អ្នកហ្នឹងម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់ដល់ល្ងាចអាចារ្យមុនទីគុណដល់ម៉ោងឯងអូនដើរទៅទឹកលឹកទឹកលឹកជាមួយអាចារ្យហ្នឹងណាដល់ទៅដល់អាចារ្យរតនាសំសិល5វាមិនដឹងសិល5ហ្នឹងយ៉ាងម៉េចទៅមកចេះឲ្យផងហើយគុណបាំងស្គលអាបាំងស្គលហ្នឹងក៏រត់តែមិនដឹងទៅទៀតយើងមិនដឹងទៅម៉េចអោនេះគុណសូត្រធម៌អីសូត្របើស្រាប់តែនេះគុណនេះឲ្យទៅចេះប្រហែលជាមកស្រាប់តែនេះគុណនេះបានដល់ក្បាលមេត្រូម្នាក់មួយម្នាក់មួយប្រោលោកលើទេប្រោព្រួព្រួប្រោប្រោឯណោះបន្ទាប់ក្រេងក្រេងក្រំក្រំព្រួព្រួប្រោប្រោក្រេងក្រេងក្រំក្រំដល់ទៅយូរយូរទៅវាដូចមានប្រតិកលាចៃគ្នាមិនទេដូចវាទំនើបដែរព្រួព្រួប្រោប្រោក្រេងក្រេងក្រំក្រំព្រួព្រួប្រោប្រោក្រេងក្រេងក្រំក្រំព្រួព្រួប្រោប្រោក្រេងក្រេងក្រំក្រំចាប់ឲ្យត្រឹមត្រង់អាចារ្យសាធុទៅមកអូសាធុដូចគុណហើយហើយលោកប្រកែចឹងយូរហើយលោកប្រកែចឹងយូរលោកសោតបត់បត់ចឹងប្រកែណែញោមមកគេណាម្យ៉ាងមិនគេដែរហើយមានតកយឯងណោតកយឯងតែយន់នោះផ្សេងទៀតទៅយាយយាយចូលចិត្តនិមន្តលោកឲ្យបានទេសនាពីរអង្គលោកតាចាស់ពីរអង្គអើលោកតាចាស់ហ្នឹងពីរអង្គមន្តលោកបានទេសនាទេអាត្មាគ្មានចេះអីតាមួយម៉ាត់ទៅយកដែរទីគុណបានតែមួយម៉ាត់ទៅយកដែរហើយណោះសួរគេមិនទៅលោកតាឯងទៅទេសដែរណាតែឯងចេះស្អីឯងចេះធំមានមួយម៉ាត់ដែរអញ្ចឹងណាចេះធំមានមួយម៉ាត់ដែរអ្ហាកណាក៏ចេះធំមានមួយម៉ាត់ដែរអើតើពីរម៉ាត់ដែរម្ចាស់បុណ្យគេថាមុនតើបានមួយម៉ាត់បានណាឥឡូវវាឡើងពីរម៉ាត់ហើយទទួលទេសនាគេទៅណែទទួលទេសនាគេទៅដល់ឥឡូវបច្ឆាវិសាជនាដោយអាត្មាឯងអានពីរអង្គសួរគ្នាទៅវិញទៅមកមិញណាយមដល់ឡាមិនដឹងជាសួរអីធំណាទេសបានគេថាតាកយក៏ធំមានមកមួយទៀតលោកតានៅកាន់មីក្រូបន្តទៀតតាយ៉ាងក៏ធំមានតាកយក៏ធំមានហើយតាយ៉ាងក៏ធំមានដល់ហើយចប់បច្ចុប្បន្នម្នាក់រៀបចប់អេវ៉ាន់ទៅកយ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 យ៉ាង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 ចប់ប៉ុណ្ណឹងទៅចោះមកវត្តវិញបាក់ទៅនឹងមួយហ្នឹងទៅអាហ្នឹងរឿងឯណារឿងគេទេគេតាណាតតគ្នាមកទេប៉ុន្តែអាត្មាចង់សំដែងប្រាប់យមញាតឲ្យដឹងទីចប់ឥឡូវរឿងអ្នកទៅកើតនៅឋានសួគ៌ឋានសួគ៌មានម៉េចមកក៏មិនដាល់មានអាណាគេមកប្រាប់តើខ្ញុំទៅកើតឋានសួគ៌ហើយអូសប្បាយឋានសួគ៌មិនក៏មិនដាល់មានអ្នកប្រាប់អ៊ីមែលអីឲ្យមានអាប្រៃសនីអីគេនោះមិនក៏មិនដាល់មាន
មូលហេតុដែលម្បាលមាននោះញោមញាតិពុទ្ធបរិស័ទពីព្រោះអាយុរបស់ទេវតាវាច្រើនជាងអាយុយើងតាគេមកផ្លែតយើងតាមកផ្លែតគេនឹងយើងស្លាប់អស់បាត់ហើយអញ្ចឹងហើយយើងក៏មិនបានដឹងដែរគេមិនបានមកប្រាប់យើងទេបានន័យថាឋានទេវតានឹងវាអាយុវែងគេអាយុវែងជាងយើងតាមកថ្ងៃគេនឹង100ឆ្នាំយើងនឹងចប់បាត់អស់ហើយញោមគេណាយើងស្លាប់បាត់អស់ហើយអញ្ចឹងយើងអត់ដឹងទេអញ្ចឹងហើយឋានសួគ៌កន្លែងសោយសុខគេអាយុសត្វទៅវែងណាស់កាត់ភ្លាមកំបងផ្លែតកាត់ភ្លាមកំឡក់ផ្លែតឋានទេវតាឋានព្រំឋានសោយសុខឋានសួគ៌នោះងែខ្ញុំគិតដែរហើយដល់អញ្ចឹងទៅមកអាយុគេវែងណាស់អញ្ចឹងហើយគេមិនអាចមកប្រាប់យើងបានទេអាចតែមកចោះប្រាប់យើងនឹងយើងស្លាប់បាត់ទៅហើយយើងស្លាប់បាត់ទៅហើយនោះមានស្ដាច់មួយណាស់ស្ដាច់មួយធ្វើបំណួយធ្វើបំដល់ឲ្យពួកម៉ាក់គេប្រវួរមកលេងណាប្រវួរទៅលេងផ្ទះគេឲ្យពួកម៉ាក់នោះទៅដឹងនៅភូមិណាទេអាត្មាមិនដឹងទេទៅប៉ុន្តែធ្វើបំដូចគ្នាគេដាំដល់រៀបទៅអញ្ចឹងទៅដាំដើមកគីទុកជុំវិញផ្ទះជុំវិញតកើអញ្ចឹងទៅជុំវិញតកើដល់ដាំដើមកគីជុំវិញតកើទៅទៅលេងផ្ទះបិទផ្ទះនៅឋានណាដែរណាដល់ប្រឡាយឋានសពឋានសួរអញ្ចឹងហើយនៅកន្លែងឋានសពឋានសួរដល់មកវិញរកមើលផ្ទះមិនឃើញអាដើមកគីគេកាប់អស់ទៅវាធំធំប៉ឹងកង់អាទេអស់ទៅណាមិនដឹងទៅម៉េចទៅលេងតែមកផ្លែផងខ្ញុំមើលណែអញ្ចឹងដើមកគីអរស្ដាច់នៅនឹងប្រមាណ7ចំនួនស្ដាច់ហើយគេស្គត់អស់ហើយឯនោះបានដឹងថាអូឯងទៅកើតស្រុកគេនោះវាអាយុវែងវែងផងទៅវាពិបាកអញ្ចឹងណាខ្ញុំញាតិពុទ្ធបរិស័ទអញ្ចឹងហើយឋានសួគ៌នេះកន្លែងអាយុវែងអញ្ចឹងហើយគេទៅកើតមកផ្លែតនោះគេមិនអាចមកប្រាប់យើងបានទេប៉ុណ្ណាពីព្រោះកន្លែងគេសិតតែសោយសោកអាយុវែងវែងណាស់រាប់រយឆ្នាំយើងឯនោះកន្លែងគេមកយុគមកថ្ងៃនោះអញ្ចឹងហើយបានជាគេមិនអាចមកប្រាប់បានចង់ដឹងលើសពីនឹងទៅសួរយមរាជខ្លួនឯងសូមនិមន្តជ្រាបមិនដឹងទេអរប្រគុណណាស់ឥឡូវយើងអាយុ60ខ្លះ50ខ្លះ40ខ្លះ30ខ្លះហើយឋានសួគ៌នឹងបើតើកតឹងមកយប់មួយថ្ងៃគេនឹងយើងនេះ100ឆ្នាំអញ្ចឹងបើគេទៅកើតបានតែ1ម៉ោង2ម៉ោងយើងគេនេះស្លាប់អស់រលីងបាត់ណាហើយបើគិតគេទៅមកយប់មួយថ្ងៃយើង100ឆ្នាំឯណាហើយឥឡូវយើងអាយុ50 70អស់ទៅហើយហ្នឹងបើគេនៅកើតព្រាមថាអង្គុយចាំមួយថ្ងៃពីរសិនចាំទៅប្រាប់ពួកម៉ាក់ត្រឡប់មកវិញរយើងមិនដឹងនៅឯណាទេស្លាប់បាត់អស់ហើយអញ្ចឹងមកពីកន្លែងប្រភេទនោះវាខុសគ្នាមិនអាចមកប្រាប់បានអញ្ចឹងប្រគុណម្ចាស់បកស្រាយល្អណាស់សួរតែមកសនួរទៀតទេប្រគុណម្ចាស់ឆ្លើយឲ្យសមរម្យតាមពេលវេលាអ្នកម្ចាស់បុណ្យដែលមានធម៌កតញ្ញូធ្វើបុណ្យជូនដល់មេត្តាបិតាដែលបានស្លាប់ទៅលោកខាងមុខហើយតក្កណានុប្រធានគឺគាត់ត្រូវចូលប្រគេនផ្ទាល់ខ្លួនគាត់គាត់អត់ទឹះខ្លួនគាត់ហើយប្រសងក៏បានទទួលអញ្ចឹងទៅគាត់បានប្រគេនផ្ទាល់ដៃអត់ទឹះផ្ទាល់មាត់អ្នកស្លាប់ក៏បានទទួលផលនឹងដែរចុះអ្នកធ្វើទាំងអស់នឹងតើបានលទ្ធផលយ៉ាងណាអ្នកដែលចូលរួមនឹងគេមានម៉ែឪស្លាប់ទៅដែរតើម៉ែឪគេអាចទទួលផលនេះបានទេហើយគេផ្ទាល់នឹងរៀងខ្លួននឹងទាំងកូនចៅជើងចក្រានជើងឆ្នាំងអ្នកចាត់ចែងទាំងអស់តើបានលទ្ធផលយ៉ាងណាដែរអានិសង្សយ៉ាងណាសូមរតនាឆ្លើយដល់អានិសង្សចប់ហើយវាល្មមដែរញោមស្មានេះសារិកាចូលដេកផ្សេងចូលតនុំខ្មុំចូលប្រកងយាយតាតំណើមចប់ជើងពិខុសំយើងតំណើមរួចចកេះរួចកុំហើយបងមានអ្នកចង់រងវងក៏ពុំត្រឿចកេះណាបាទអាត្មាទាំង5អង្គមិនប្រឆេះ5ប្រឈប់ទេវវអត់ឯកាយ៉ាងតែអត់ដឹងដែរឥឡូវតេកតើមទៅរឿងអានិសង្សរបស់កូនប្រុសកូនស្រីនិងញោមញាតិដែលមកជួយខ្នះខ្នែងក្នុងទីនេះបាទណាជួយខ្នះខ្នែងក្នុងទីនេះបានអានិសង្សយ៉ាងណា
អ្នកដែលកូនចៅដែលធ្វើបុណ្យទិសឲ្យមេត្តាបៃតាបុព្វការីដូនតាមកផងដែលបានស្ដាប់បែកក្នុងជីវិតទៅហើយនោះណែអ្នកទាំងអស់គ្នានឹងឲ្យឈ្មោះតកូនកតញ្ញូទាំងអស់ហើយទាំងញោមញាតិដែលមកជួយខ្នះខ្នែងនឹងក៏ជាមានធម៌កតញ្ញូដែរទិសបងសើជូនទៅឲ្យមេត្តាបៃតាបុព្វការីបានអានិសង្ឃដែលបងត្រង់ត្រាប់តន្តែងថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយ៉ាងសន្តិយាតបពញ្ញានវិជ្ជតិកតញ្ញូកតវេទិតាក៏ជាឫសគល់នៃធម៌ក្នុងលោកជាធម៌ដ៏ដំក្នុងលោកជាប្រធាននៃធម៌ក្នុងលោកកាលណាបកតញ្ញូកតវេទិតាធម៌មានបន់ទាំងអកលវិរមេមានមែនពិតអាស្រ័យមកពីកោចៅមានធម៌កតញ្ញូអ្នកណាដឹងគុណម៉ែអ្នកណាដឹងគុណឪឃើញតែសក់ឃើញតែចម្រើនបើអ្នកមិនដឹងគុណម៉ែមិនដឹងគុណឪមិនសក់មិនចម្រើនទៅទីកន្លែងណាក៏ទេវតានឹងថែរក្សាដែរញោមញាតិដែលមកជួយខ្នះខ្នែងនេះជួយលេខស្ដាយលើកទុកលើកដាក់គ្រប់ប្រការហ្នឹងក៏បានអានិសង្ឃដែរដោយអំណាចនៃធម៌មកទៀនបានបញ្ញាការជាក្រោយសភើមើលមកខាងចាំនឹងមកខាងទៀតមិនបាច់បានឬអត់ក៏បានដែរអានឹងអានិសង្ឃបញ្ញាខ្ញុំឃើញដែរអានិសង្ឃបញ្ញាបានជាធម៌មកទៀនបានបំបានកសលអង្គុយស្ដាប់ព្រះធម៌ទេសនានឹងយើងបញ្ជូនបំបញ្ជូនកសលទៅឲ្យបព្វការីជនដូនតាមកក្នុងចិត្តចែកដល់ហៀអំត្រៀបពេកទៅដែលអនិច្ចកម្មទៅនឹងឲ្យគាត់មកទទួលផលបំដែលយើងខំធ្វើទាំងអស់គ្នាដល់ការដាក់ព្រះធម៌ទេសនាក្តីដល់ការជួយខ្នះខ្នែងលីសែងលើកទុកលើកដាក់ទាំងអ្នកថតវីដេអូថតកាមេរ៉ាក្តីទាំងអ្នកមេកោទាំងអ្នកធំបាក្តីទាំងអស់គ្នាសិតតបានអានិសង្ឃជាបំជាកសលនឹងជូនទៅឲ្យបព្វការីជនហើយអាបំកសលនឹងហើយបានមកចាត់មកចំណាយក៏បានមកខ្លួនឯងដែលមកខំស្ដាប់ព្រះធម៌ទេសនាបែបមកខំមានធម៌កតញ្ញូផងណាបានអានិសង្ឃទៅទីកន្លែងណាក៏គេស្រឡាញ់ទៅទីកន្លែងណាក៏គេអាណិតរកស៊ីមានបានកើតការវាគុំតជាតជុំសកអដំរមនីបានសុខបានចម្រើនទាំងអស់គ្នាដោយអានិសង្ឃនៃធម៌កតញ្ញូឆ្លងបានប៉ុណ្ណឹងទេអស់ហើយញោមញាតិពុទ្ធបរិស័ទនិងកណ្ណាជាម្ចាស់គ្រប់ព្រះអង្គបានលើកពីនឹងព្រះមហាណំជួយបំពេញស្រុកនិមន្តបំពេញអបកុនណាស់មិនបាច់បំពេញទេពេញឡើងកំប៉ុងណាអញ្ចឹងថ្ងៃនេះបានស្ដាប់ព្រះធម៌ទេសនាប្លែកឥឡូវអង្កាលពីបើកដបងពគ្រូវត្តមឹងកហឹមដោយតោដើរតួជាកសបៈអ្នកបើកកម្មវិធីដល់ឥឡូវកម្មវិធីត្រូវបិទវិញត្រូវប្រគៀនទៅដល់ម្ចាស់កម្មវិធីឲ្យបិទវិញប៉ិនមុននឹងបិទខ្ញុំកណាសូមសួរមសនួរចំក្រោយសួរសុំសួរប្រគ្រូកាសបៈជាអនុសាវរីប្រចាំឆ្នាំសកលឆ្នាំថ្មីឆ្នាំនេះបដែជាប្រគុណឲ្យគេថាអ្នកបាត់ដបងជួបជាមួយអ្នកស្រែហុយជួបជាមួយអ្នកកោះញែកអ្នកកំពង់ឆ្នាំងផងអ្នកព្រៃវែងផងអ្នកអំពេញផងថ្ងៃហ្នឹងខ្ញុំកណាចង់សួរតែពីរអង្គឯងគេថាអ្នកបាត់ដបងវាយអ្នកកំពង់ឆ្នាំងមួយឆ្នាំម្ដងអ្នកបាត់ដបងថ្ងៃហ្នឹងជួបអ្នកកំពង់ឆ្នាំងវាយរួចតាំងពីទឹកទី1មុនគេខ្ញុំកណាចាប់អារម្មណ៍តាំងពីទឹកទី1មែនប៉ុន្តែចាំចិត្តមិនទាន់សួរចាំសួរចុងក្រោយគេថាអ្នកបាត់ដបងវាយអ្នកបាត់វាយអ្នកកំពង់ឆ្នាំងមួយឆ្នាំម្ដងតើយ៉ាងម៉េចដែរប្រគុណម្ចាស់សូមបកស្រាយឲ្យផង